ជាបឋមខ្ញុំសូមជម្រាបសួរដល់លោកគ្រូហើយសួស្តីមិត្តភក្តិអរគ្នាហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូនេះឡើងចង់បង្ហាញអ្នកគ្នាអំពីរបៀបនៃការ burn bootloader ហើយជាក់ស្ដែងមុននឹងដល់ការដំឡើងក៏ដូចជាប្រាប់ពីរបៀបក្នុងការ burn bootloader ខ្ញុំចង់ប្រាប់ពីអត្ថប្រយោជន៍ខ្លះៗដល់អ្នកទាំងអស់គ្នាដោយការប្រើប្រាស់របៀប burn bootloader នេះឡើងគឺដើម្បីភាពចំណេញភាពចំណេញមកឧទាហរណ៍ក្នុងការធ្វើ project មួយនេះគឺជា microcontroller ហៅថា Arduino Uno ដូច្នេះតម្លៃរបស់វាប្រហែលជា $70អញ្ចឹងវាតម្លៃគួរសមដែរដូច្នេះបើសិនយើងមាន project ច្រើនយើងយក microcontroller នេះមកធ្វើមានថាមកធ្វើ project អញ្ចឹងបើ project 10យើងអស់$100តែរបៀប burn bootloader នេះឡើងគឺធ្វើឲ្យយើងចំណេញថានការដោយយើងប្រើ chip តែមួយជាមួយនឹង component មួយចំនួនទៀតនឹងអាចជំនួស microcontroller នេះបានដោយ chip នេះមានតម្លៃប្រហែលជា $73ដូច្នេះយើងមើលយើងអាចវិភាគបានថា $70និង $73តម្លៃខុសគ្នាអញ្ចឹងបើយើងចេះពីវិធី burn bootloader យើងនឹងចំណេញថានការបានច្រើនដូច្នេះមុននឹងឈានទៅដល់ការប្រាប់ពីវិធី burn bootloader ខ្ញុំនឹងបង្ហាញដល់អ្នកគ្នាថាតើយើងមាន component អីខ្លះដើម្បីធ្វើ burn bootloader អូខេcomponent ទី1គឺជា microcontroller Arduino មានន័យថាហេតុអីបានជាយកវាមកទៀតដោយសារវាជាយកវាមកដើម្បី upload code ចូលក៏ដូចជាធ្វើវាជា programmer បញ្ជូនទៅក្នុង chip ថ្មីនេះផងដែរអញ្ចឹងមានថាយើងបន្ទាប់ពីយើងបញ្ជូន code ក៏ដូចជា burn bootloader ពី Arduino មក chip ថ្មីនេះហើយយើងមិនចាំបាច់ប្រើប្រាស់Arduino ទេយើងប្រើតែ chip នេះជាមួយនឹង component មួយចំនួនមានដូចជា clock មួយគ្រាប់16លាន cycle ក្នុង1វិនាទី capacitor 2គ្រាប់ជាមួយនឹង resistor 10 kΩ មួយគ្រាប់ហើយយើងមានខ្សែសម្រាប់តភ្ជាប់ចំនួន16ខ្សែមានខ្លីមានវែងតាមការដំឡើងហើយជាក់ស្ដែងខ្សែក្នុងការធ្វើ burn bootloader នេះឡើងដែរគឺគេប្រើខ្សែរឹងប៉ុន្តែដោយសារខ្ញុំធ្វើវីដេអូបង្ហាញអ្នកគ្នាគឺខ្ញុំប្រើខ្សែនេះដើម្បីមានភាពងាយស្រួលក្នុងការដោះចេញវិញហើយយើងមានដូច USB ដោតរវាងកុំព្យូទ័រជាមួយនឹង Arduino ហើយយើងមាន board វាមួយដូច្នេះទាំងអស់នេះហើយគឺជា component ដែលយើងត្រូវប្រើប្រាស់ក្នុងពេល burn bootloaderអូខេបន្ទាប់ពីយើងបានមើល component យើងក្នុងការដំឡើង burn bootloader មានអ្វីខ្លះមកយើងចូលទៅដល់ការដំឡើងនៅលើ board យើងតែម្ដងហើយ board នេះផងដែរគឺបែរខ្ញុំចង់ប្រាប់អ្នកគ្នាថាវាមានតំបន់ពិសេស2ដែលតំបន់ពិសេសសងខាងនេះបូកដតនេះគឺវារត់មកជួខ្សែវាចេះរត់ជួវាមានថាខាងក្នុងនោះគឺមានចរន្តរត់ឆ្លងកាត់គ្នាជួរត្រង់ចេះអញ្ចឹងវាមាន2ជួរប៉ុន្តែដល់ផ្នែកខាងក្នុងនេះគឺវារត់ចំហៀងចេះវិញណាតែក្នុងការរត់ចំហៀងនេះវាបានពុះដោយកាដាអញ្ចឹងមានថាប៉ុណ្ណេះរត់ប៉ុណ្ណេះអញ្ចឹងនេះគឺជាចរន្តដែលរត់នៅក្នុង board របស់យើងហើយនេះគឺជាតួឯកសំខាន់គឺជា chip របស់យើងមានឈ្មោះថា Atmega 28p ហើយ chip នេះផងដែរវាមានជើង28ដែលម្ខាងមាន14ហើយក្បាលឆែបនេះគឺជាក្បាលរបស់វាយើងរាប់ពីជើងលេខ1មកដល់លេខ14បន្ទាប់មកយើងរាប់ដេញពីនេះទៅវិញ15រហូតដល់28ដូច្នេះខ្ញុំចាប់ដើមរៀបចំ chip នេះដាក់នៅលើ board ផងដែរដាក់នៅលើ board ហើយ component ដែលខ្ញុំបានរៀបរាប់មិញគឺយើងចាប់ដើមយកវាមកឡើងយើងមាន capacitor 2គ្រាប់ដែលយើងដាក់មកមានថាក្នុងការដំឡើងនេះយើងអាចដំឡើងជិតឬឆ្ងាយអាស្រ័យលើខ្សែរបស់យើងហើយអ្នកនេះអាចដំឡើងក៏ដូចជារៀបចំតាមចិត្តរបស់អ្នកនេះសំខាន់យើងរៀបចំខ្សែឲ្យបានត្រឹមត្រូវទៅគឺវាអូខេហើយអញ្ចឹងយើងយក capacitor 2គ្រាប់មកដាក់ជាមួយនឹងជើងរបស់ត្រូវជួជាមួយនឹងជើងរបស់ chip របស់យើងប៉ុន្តែមានន័យថាចរន្តវារត់ឆ្លងកាត់អញ្ចឹងណាមានន័យថាចរន្តអាជួរកណ្ដាលនោះវារត់ចេះគាត់ខ្ញុំដាក់ប្រាប់ដល់អ្នកថាយើងដាក់ជួរមានថារបៀបដាក់ហ្នឹងគឺដាក់ត្រូវជួរជាមួយនឹងជើងរបស់ chip ចាក់ស្ដែងនេះ clock នេះគឺយើងដាក់ត្រូវជួរចេះមានថាក្លបនេះវារត់មានចរន្តឆ្លងកាត់ជាមួយនឹង capacitor យើងផងដែររួចហើយយើងមាន resistor 10 kΩ នេះដោតមកជើងលេខ1
របស់ឈីបមានថាយើងដេញម្នាក់មកលេខ1រហូតដល់14 15រហូតដល់28ជើងលេខ1នេះដែរគឺយើងដោតមកជាមួយនឹងបូករបស់យើងហើយជាក់ស្ដែងជើងលេខ1នេះគឺ function របស់វាគឺជា reset អូខេបន្តមកនេះគឺជា component ដែលខ្ញុំបានរៀបរាប់មិញហើយយើងនឹងមានខ្សែក្នុងការដំឡើងអញ្ចឹងខ្ញុំចាប់ដើមដំឡើងខ្សែទី1តែម្ដងវា16ខ្សែអញ្ចឹងខ្សែទី1គឺដោត ground ដកជាមួយនឹងបូកខ្សែទី2ខ្ញុំដោតបូកជាមួយនឹងដកបន្តមកខ្សែទី3គឺខ្ញុំដោតជើងមកខាងរបស់ capacity ទៅជាមួយនឹង ground ហើយជើងមកខាងរបស់ capacity មួយទៀតដែរគឺដោតទៅជាមួយនឹង ground ដូចគ្នារួចហើយខ្ញុំចាប់ដើមយកខ្សែបន្តទៀតដោតជាមួយនឹងជើងរបស់ capacity ដែលត្រូវគ្នាជាមួយនឹង clock របស់យើងដោតមកជើងលេខ10អញ្ចឹងលេខ10យើងចាប់ដើមរាប់មកលេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10អញ្ចឹងលេខ10នេះដែរគឺ function របស់វាគឺជា crystal ហើយយើងយកខ្សែមកគ្រប់ទៀតមកដោតជាមួយនឹងជើងម្ខាងទៀតដែលរបស់ capacity ដែលត្រូវជួជាមួយនឹងជើងម្ខាងរបស់ clock មកលេខ9លេខ9នេះក៏ crystal ដូចគ្នា crystal ដូចគ្នារួចហើយខ្ញុំយកខ្សែមួយទៀតយកមកដោតជាមួយនឹងជើងលេខ8ជើងលេខ8នេះគឺជា ground វា function របស់ chip របស់យើងគឺ ground ហើយយើងហើយខ្ញុំនឹងយកខ្សែមួយខ្សែទៀតដោតជើងលេខ7ដោតជាមួយនឹងបូកគឺ VCC ផងដែររួចហើយយើងនៅមានខ្សែច្រើនទៀតដែលត្រូវដំឡើងអញ្ចឹងខ្ញុំចាប់ដើមដំឡើងខ្សែទៀតគឺខ្ញុំយកត្រូវការ Arduino Arduino នេះផងដែរសូមបញ្ជាក់ថាហេតុអ្វីបើជាអ្នកនេះឆ្ងល់ថាហេតុអ្វីបានជាយក Arduino នេះមកប្រើទៀតបើមិនយើងប្រើ chip នេះជំនួសហើយជាក់ស្ដែងដើម្បីប្រើ chip នេះបានយើងត្រូវមាន programmer មួយដើម្បី bootloader វាឲ្យបញ្ចូលcode ទៅឲ្យវាទើបប្រើវាបានដូច្នេះយើងនៅតែត្រូវការ Arduino មួយគេហៅថា microcontroller មួយដើម្បីយកមក upload code ចូលអញ្ចឹងខ្ញុំធ្វើការ download ខ្សែជាមួយ board ទៅជាមួយនឹង Arduino របស់យើងដោយខ្សែដំបូងនេះគឺខ្ញុំ download ទៅជាមួយនឹង ground របស់យើងមានថា ground នៅលើ board ground នៅលើ Arduino ដែរខ្សែបន្ទាប់ខ្ញុំ download ទៅជាមួយនឹងភ្លើង 5V នៅជិត ground ហ្នឹងមកជាមួយនឹងជើងនេះសូមពេលទៅអានេះបូកអានេះបូក5V ទៅជាមួយនឹង ground ឬហើយខ្ញុំចាប់ផ្ដើមយកខ្សែនេះដើម្បីកំណត់ជើងនៅលើ Arduino របស់យើងដោយជើងរបស់វាគឺ15 16 17គឺលេខ17គឺលេខ17នេះគឺយើង17របស់ chip ប៉ុន្តែវាត្រូវជាមួយនឹងលេខ11របស់ Arduino របស់យើងគឺ pin PMW ដែលមានសញ្ញាទឹករលករួចហើយយើងត្រូវការដោតនៅលេខ18គឺជា pin លេខ18នៅលើ chip នេះផងដែរគឺត្រូវជាមួយនឹង pin លេខ12នៅលើ Arduino ផងដែរនៅលើ Arduino នេះផងដែរអញ្ចឹងខាងនេះគឺខាង digital យើងមានលេខតាំងពីលេខ0រហូតដល់លេខ13អញ្ចឹងមិញខ្ញុំបានដោតមកលេខ11 PMW ហើយដោតជាមួយនឹងលេខ12រួចហើយយើងបន្តទៅការដោតមួយទៀតគឺដោតជាមួយនឹងជើងលេខ19ត្រូវជាមួយនឹង pin លេខ13របស់ Arduino pin លេខ13របស់ Arduino ផងដែរអូខេបន្តមកយើងនឹងធ្វើការតខ្សែលេខ20ទៅជាមួយនឹង ground របស់យើងផងដែរមានថាយើងតជើងលេខ20ពី chip មកមួយ ground ឬហើយយើងម្លង21អត់ទេយើងតលេខ22ទៅជាមួយនឹងបូករបស់យើងផងដែរជាចុងក្រោយយើងមានខ្សែមួយដែលយើងត្រូវតជាមួយនឹង pin លេខ1សំទោសជើងលេខ1របស់ chip ជាមួយនឹងត្រូវជាមួយនឹង resistor របស់យើងដែលវានៅជួជាមួយ resistor ដោតមកជាមួយនឹង pin លេខ10
ភីលេខ10នៃ Arduino អញ្ចឹងអ្នកនេះមកឃើញហើយភីលេខ10 Arduino មិញគឺដោតចេញពីជើងលេខ1របស់ឈីបរបស់យើងហើយបន្ទាប់មកយើងនេះគឺជាការដំឡើងនេះគឺជាការដំឡើងតខ្សែនឹងតខំពនិននៅលើ board ហើយ connect ជាមួយនឹង Arduino របស់យើងផងដែរអូខេបន្ទាប់ពីយើងបានដំឡើង component នៅលើ board របស់យើងដែលមានខ្សែតជាមួយនឹង Arduino រួចហើយយើងប្រើប្រាស់ដូច USB B port ដើម្បី connect ក៏ដូចជា burn bootloader ក៏ដូចជា upload code ពី computer ចូលក្នុងArduino របស់យើងផងដែរដូច្នេះនៅពេលនេះយើងយក Arduino គឺជា programmer យើងខ្ចីដៃ Arduino ក្នុងការ burn bootloader ដំបូងជំហានដំបូងគឺយើងធ្វើបែបនេះហើយយើងដោតទៅជា computerរួចហើយយើងទៅមើលថាតើយើងប្រើកម្មវិធីគេដើម្បី burn bootloader គឺយើងប្រើ Arduino IDE ដែរហើយកម្មវិធីនេះគឺសម្រាប់ក្នុងការ save code ហើយ upload code ទៅក្នុង Arduino របស់យើងហើយយើងចូលមកយើង preview ធំមកហើយយើងជ្រើសរើសពាក្យថា file តើវារើសពាក្យថា file រួចហើយយើងជ្រើសរើស example ព្រោះជំហានដំបូងយើងត្រូវការ example ពីគេហើយយើងយកពាក្យ ISP Arduino ISPឬហើយយើង click លើវាយើងទទួលបាន code example បែបនេះតោះពីយើងបានទទួល code example មកយើងត្រូវ upload ឲ្យវាស្គាល់សិន upload ចូលក្នុង Arduino យើងសិនអូខេនៅពេលដែលយើង upload ចូលយើងត្រូវតែជ្រើសរើសពាក្យថា tool ដូច្នេះយើងសូមរង់ចាំបន្តិចដោយសារវាកំពុងតែ upload យើងជ្រើសរើសពាក្យថា tool អូខេ upload ចូលហើយយើងជ្រើសរើសពាក្យថា tool ហើយយើងមុននឹងជ្រើសរើសយើងត្រូវរើសមើល board សិនថា board យើងត្រូវបានត្រឹមត្រូវណាArduino Uno ត្រឹមត្រូវហើយសរៀបផតយើងក៏ត្រឹមត្រូវដែរអញ្ចឹងយើងជ្រើសរើស programmer តើយើងឲ្យ programmer របស់យើង Arduino ហ្នឹងគឺជាអីគេអញ្ចឹងឲ្យវាជា Arduino ISP នៅពេលដែលយើងជ្រើសរើសវារួចហើយយើងមកចូលទូរដាលហើយយើងជ្រើសរើសពាក្យថា burn bootloader ហើយនៅពេលដែលយើង burn bootloader ទៅវាដាក់ពាក្យថា done burn bootloader ចាំមានថាយើងបាន burn bootloader ទៅលើ chip នេះហើយមានថាអញ្ចឹង chip របស់យើងពេលយើងទិញមកពីសាមកវាអត់ទាន់មានអីទាំងអស់យើងអត់ទាន់មានអីទាំងអស់អញ្ចឹងមុននឹងការប្រើប្រាស់ upload code ចូលក្នុង chip ថ្មីនេះបានវាត្រូវណាយើង burn bootloader វាសិនដូច្នេះជាក់ស្ដែងខ្ញុំប្រាប់ពីវិធីក្នុងការដំឡើង component នៅលើ board ថ្នាក់ជាមួយនឹង Arduino ក៏បានបង្ហាញអំពីការ uploadក៏ដូចជា burn bootloader នៅលើ computer ចាក់ស្ដាយនេះអ្នកនាងមើលទៅគឺវា done burn bootloader អញ្ចឹងមានថាចាប់ពីពេលនេះទៅ chip ថ្មីរបស់យើងគឺអាចប្រើប្រាស់បានហើយដោយការគ្រាន់តែខ្ចីដៃរបស់ Arduino ម្ដងទៀតក្នុងការ upload ចូលទៅក្នុង chip នេះទៅហើយយើងដោះតែ chip នេះប្រើជាមួយនឹង component ដូចជា resistor capacitor ពីរគ្រាប់និងកង់ដោតមួយគ្រាប់នេះហើយជាមួយនឹងខ្សែចម្លងមួយចំនួនយើងអាចធ្វើ project មួយដោយមិនចាំបាច់ប្រើ microcontroller នេះដោយអស់ចំណាយច្រើនទៀតទេអញ្ចឹងមានថាយើងធ្វើបែបនេះគឺចំណេញទាំងពេលវេលាក៏ដូចជាចំណេញទាំងថវិកាផងដែរបន្ទាប់ទៅទៀតនេះខ្ញុំនឹងលើកផុសតាមមួយសម្រាប់បង្ហាញអ្នកនរគ្នាថាតើអ្វីដែលខ្ញុំនិយាយតាំងពីដើមមកក្នុងការខ្ចីប្រើខ្ចី Arduino ប្រើប្រាស់ដើម្បីburn bootloader ទៅ chip ថ្មីរបស់យើងព្រោះ chip ថ្មីដែលតែមកភាសាវាអត់មានអីយើងត្រូវ burn វាសិនមុននឹងយកបញ្ចូលកាតបញ្ចូលកូដសំទោសបញ្ចូលកូដដូច្នេះជំហានដំបូងខ្ញុំជួយ Arduino ក្នុងខណៈលើកទី1ដើម្បី burn bootloader ចូល chip ថ្មីអញ្ចឹងលើកទី2នេះខ្ញុំនៅតែខ្ចី Arduino ដដែលក្នុងការ upload code ចូលchip ថ្មីអញ្ចឹងមានថាយើងមិនអាច upload code ចូលទៅ chip ថ្មីដល់ផ្ទាល់បានទេយើងត្រូវខ្ចី Arduinoមួយដើម្បី upload ចូលអញ្ចឹងមានន័យថាយើងត្រូវការ Arduino មួយដដែលហើយយើងមាន chip 100ក៏អត់បញ្ហាដែរយើងមាន project 100យើងមាន chip 100ទៅយើងត្រូវការតែ Arduino មួយអញ្ចឹងមានថាយើងចំណេញថវិកាជួយបើយើងអត់ប្រើ chip ថ្មីក្នុងការ burn bootloader ឬក៏ upload code ចូល chip ថ្មីអញ្ចឹង project យើង100យើងត្រូវអស់ Arduino 100អញ្ចឹងវាអស់ច្រើនមែនទែនចុះដើម្បីបន្ថយថវិកាក្នុងការចំណាយយើងប្រើប្រាស់តែ Arduino មួយយើងត្រូវចូលកូដទៅក្នុង chip ថ្មីហើយដកកូដសំទុះដក chip នេះទៅប្រើប្រាស់បានអញ្ចឹងដើម្បីជាភស្តុតាងបង្ហាញអ្នកគ្នាថាតើបន្ទាប់ពីបញ្ចូលកូដរួចហើយខ្ញុំអាចប្រើប្រាស់ chip នេះដោយមិនចាំបាច់ប្រើប្រាស់ Arduino បានឬអត់អញ្ចឹងសូមអ្នកគ្នាទៅមើលកម្មវិធី Arduino IDE របស់យើងវិញ
នេះគឺជាកម្មវិធី Arduino IDE ខ្ញុំចូលវាមកស្រាច់ហើយហើយខ្ញុំនឹង upload code ខ្ញុំនឹងជ្រើសរើសយក code មួយដើម្បី upload ចូលទៅក្នុងឈីបថ្មីដោយប្រើប្រាស់ Arduino គឺជា programmer អញ្ចឹងខ្ញុំជ្រើសរើសពាក្យថា file ដដែលហើយរូបពាក្យថា example ខ្ញុំយក example របស់គេដដែលដើម្បីមានភាពងាយស្រួលហើយជ្រើសរើសពាក្យថា blink បន្ទាប់មកវានឹង load code នេះគឺជា code របស់ blink LED ដែលមានជើងលេខ13គឺជាជើងរបស់ LED ផងដែរអញ្ចឹងជាក់ស្ដែងនេះគឺជា code ដែលយើងនឹង upload ទៅ chip ថ្មីតែចំណុចនេះដែរខ្ញុំចង់បង្ហាញអ្នកគ្នាឃើញថានៅរាល់ដងនៅពេលដែលយើង upload code ចូលក្នុង Arduino យើងគ្រាន់តែមាន code ហើយយើងចុចលើពាក្យថា upload គឺបានតែស្វ័យប្រវត្តិតែជាក់ស្ដែងដងនេះគឺយើងប្រើប្រាស់ Arduino គឺជា programmer អញ្ចឹងយើងត្រូវចុចពាក្យថា save ចុចពាក្យថា save ហើយចុចលើពាក្យថា upload អញ្ចឹងវានឹង load អក្សរប្រាប់ថា upload using programmer អញ្ចឹងមានថាយើងប្រើប្រាស់Arduino គឺជា programmer រួចហើយយើងចុច save ហើយចុច upload ទៅវានឹង load code ឲ្យវាកំពុងតែ run code ចូលក្នុង Arduino Arduino ជា programmer បញ្ជូន code ទៅក្នុងឈីបថ្មីអូខេវាកំពុងតែ run អញ្ចឹងជាក់ស្ដែងអ្នកគ្នាមើលទៅយើងជ្រើសរើសយកកូដមួយណាក៏បានអូខេវា done uploading ណាអញ្ចឹងមានថាយើងបានបញ្ចូលកូដ LED នេះទៅចូលក្នុងឈីបថ្មីរួចទៅហើយដោយការខ្ចី Arduino ធ្វើជា programmer អញ្ចឹងខ្ញុំបានបង្ហាញអ្នកគ្នាតាំងពីដើមថាបើសិនយើងមានកូដបញ្ចូលកូដទៅក្នុងឈីបថ្មីយើងលេងត្រូវការ Arduino ហើយត្រូវអត់អញ្ចឹងយើងលេងត្រូវការ Arduino យើងអាចដកខ្សែពី Arduino ចេញបានមានថាយើងដកខ្សែដែលជាប់ជាមួយនឹង Arduino ដកចេញទៅអូខេយើងអាចដកវាចេញបានអូខេតែខ្ញុំសូមអធិស្ឋានដល់អ្នកគ្នាហេតុអីខ្ញុំមកដកខ្សែពីនេះចេញដោយសារនៅពេលដែលយើងលេងប្រើប្រាស់ Arduino យើងត្រូវមានថ្មថ្មបើអាចយកមកប្រើប្រាស់បានគឺ 9V ពួកអាថ្ម 9V តែជាក់ស្ដែងខ្ញុំអត់មាន Vortex Regulator ដូច្នេះ Vortex Regulator នេះគឺមានទូនទីក្នុងការបញ្ចុះpower របស់យើងដោយ Arduino របស់យើងប្រើតែភ្លើង 5V ហើយ voltage សំទោសហើយថ្មរបស់យើងមាន 9V អញ្ចឹងយើងត្រូវប្រើ voltage regulator មួយនេះបើនៅក្នុង Arduino វាមាន voltage regulator របស់វាដើម្បីបញ្ចុះ power របស់វាអញ្ចឹងសូមអធិស្ឋានដែលយើងនៅតែប្រើប្រាស់ Arduino ជាលើកទី3មានថាបើសិនយើងមានថ្ម 9V ហើយយើងមាន voltage regulator យើងខ្ចីដៃវាទៅ2ដងយើងលែងប្រើ Arduino ហើយប៉ុន្តែម្ដងនេះយើងនៅតែប្រើ Arduino ទៀតក្នុងគោលម្ដងខ្ចីភ្លើងពី Arduino ប្រើមានថាយើងយកភ្លើងតាមដូច USB ចេញពីកុំព្យូទ័រមកក្នុង Arduino មាន 5V ឬហើយយើងខ្ចីភ្លើងចេញពី 5V និង ground ទៅជាមួយនឹង board ដែលដាក់នៅ chip ថ្មីរបស់យើងអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំនឹងយកអំពូល LED នេះវាស៊ី 1.5V យកមកដំឡើងនៅលើ board របស់យើងហើយជើងវែងគឺជាបូកជើងខ្លីគឺជាដកដូច្នេះខ្ញុំដាក់រួចហើយអូខេអញ្ចឹងខ្ញុំនឹងជ្រើសរើស ground ជើងខ្លីខាងនេះខ្ញុំជ្រើសរើស ground ហើយ ground របស់យើងនៅខាងក្រោមនេះដកនេះ ground នេះមកដោតទៅជាមួយនឹងជើងខ្លីហើយជាក់ស្ដែងជើងខាងទៀតគឺនៅក្នុង code របស់យើងវិញគឺបានប្រាប់ថាវា pin លេខ13 pin លេខ13នោះគឺបង្ហាញថា pin លេខ13នៅក្នុងArduino តើខ្ញុំគួរតែដាក់ជើងលេខ13មកពី Arduino ទីរត់ចម្លើយគឺអត់ទេព្រោះអីយើងបានអាប់ឡូតមកចូលក្នុងឈីបថ្មីរួចទៅហើយអញ្ចឹងយើងលែងត្រូវការ Arduino ហើយគ្រាន់តែយើងនៅប្រើប្រាស់ខ្សែពីរនេះក្នុងការខ្ចីថ្មអញ្ចឹងយើងយកទៅដោតជាមួយនឹងជើងរបស់ឈីបថ្មីយើងតែម្ដងដល់ជាក់ស្ដែងដូចខ្ញុំធ្លាប់ប្រាប់អញ្ចឹងគឺឈីបរបស់យើងមានជើង10មកខាង14អញ្ចឹងយើងរាប់មកខាងនេះ14 15 16 17 18 19មានថាជើងលេខ19នេះគឺត្រូវជាមួយនឹងភីនលេខ13របស់ Arduino អញ្ចឹងខ្ញុំមកដោតវាអូខេមកយកភ្លឺអូខេនេះគឺវាភ្លឺហើយអ្នកនេះមើលទៅអញ្ចឹងមានថាខ្ញុំបន្ទាប់ពីខ្ញុំបានបញ្ចូលកូដទៅក្នុងឈីបថ្មីរួចហើយខ្ញុំអាចប្រើប្រាស់កូដ blink LED ដោយគ្រាន់តែយក LED មកដោតហើយយកកំណត់ជើងរបស់វាជើងលេខ13នៅក្នុង Arduino វាត្រូវជាមួយនឹងជើងលេខ19នៅក្នុងឈីបថ្មីហើយយើងត្រូវការ
លើកចេញពី ground ផងដែរហើយជាក់ស្ដែងសូមអភ័យទោសខ្ញុំនៅតែចង់បង្ហាញកន្លែងនេះថាយើងប្រើខ្សែពីរនេះមិនមានន័យថាយើងនៅតែប្រើ Arduino ទេដោយសារយើងអត់ថ្មយើងអត់មានថ្មយើងគ្រាន់តែខ្ចី Arduino ក្នុងការប្រើថ្មអញ្ចឹងបើយើងមាន Vortex Regulator មានថ្ម 9V យើងអាចប្រើនៅលើ board នេះដោយស្វ័យវត្តលេខត្រូវការ Arduino ជាលើកទី3ហើយហើយទាំងអស់នេះគឺជាការដំឡើងក្នុងការអសុំទោសគឺជារបៀបក្នុងការ burn bootloader ក៏ដូចជាក្នុងការបញ្ចូលកូដទៅក្នុងឈីបថ្មីហើយឲ្យវាដំណើរការហើយខ្ញុំមានតែប៉ុណ្្នឹងហើយសង្ឃឹមថាអ្នកនាងគ្នា enjoy this video អរគុណច្រើន